ទស្សនៈវិស័យរបស់កម្ពុជាចំពោះសន្តិភាពក្នុងតំបន់និងពិភពលោកគឺស្ថិតនៅលើការកសាងការខិតខំរក្សាសន្តិភាពអន្តរជាតិដោយផ្អែកលើវិធានការច្បាប់និងការជំរុញកិច្ចសហប្រតិបត្តិការដែលផ្អែកលើគោលការណ៍ពហុភាគីនិយមបូករួមទាំងគោលការណ៍នៃការគោរពនិងការជឿទុកចិត្តការយោគយល់គ្នាទៅវិញទៅមកការផ្តល់ប្រយោជន៍ឲ្យគ្នាទៅវិញទៅមកតាមបីធានាបាននៅសាមគ្គីភាពអន្តរជាតិសុខសន្តិភាពនិងសន្តិសហវិជ្ជមានរវាងប្រជាជាតិពិភពលោកយើងរស់នៅក្នុងស្ថានភាពដែលពឹងផ្អែកគ្នាទៅវិញទៅមកដូច្នេះហើយសន្តិភាពនិងសន្តិសុខរបស់ប្រទេសនីមួយៗនិងអាយុជីវិតរបស់ប្រជាជាតិនីមួយៗគួរមានតម្លៃដូចគ្នាខ្ញុំចង់គូបញ្ជាក់ថានេះគឺជាកាតព្វកិច្ចរបស់អ្នកដឹកនាំគ្រប់រូបនៅលើពិភពលោកនៅក្នុងការកសាងនិងវិបុលភាពប្រកបដោយបរិយាប័ន្នសម្រាប់មនុស្សជាតិជាទាំងមូលនៅក្នុងពេលដែលយើងគិតគូរដល់គុណប្រយោជន៍ជារួមនៃសន្តិភាពដោយគ្មានការរើសអើងខ្ញុំជឿជាក់ថាយើងនឹងអាចស្វែងរកចំណុចរួមនៃចំណុចចាប់ផ្ដើមនៅក្នុងការចូលរួមចូលទៅកាន់តុចរចាដើម្បីបង្រួមការខ្វែងគំនិតគ្នាបន្ធូរបន្ថយភាពតានតឹងនិងការដោះស្រាយជម្លោះដោយសន្តិវិធី